ូវបានទៅលើអ្នកណាក្នុងចំណោម5ទៅទឹកទី1ចាប់ផ្ដើមបង្គោលក្រហមរបស់កម្ពុជាបង្គោលខៀវរបស់ថៃគុណខ្មែរប៉ះគុណថៃផលសុភ័ណ្ឌប៉ះពួនលួងពេលេបរិរម្យមួយប្រកែម៉ាត់មួយប្រកែទាត់បាទបើនិយាយពីទាត់គៀកគឺពួនលួងប្រកែទាត់តែបើនិយាយពីរឿងម៉ាត់ហើយនឹងកែងគឺផលសុភ័ណ្ឌអាចច្បាស់ជាងពួនលួងតែពួនលួងគាត់ដឹងណាការប្រកួតជាមួយនរណាម្នាក់ពីរនាក់គឺគាត់តែងតែបកស្រាយនៅចំណុចខ្វះខាតរបស់គាត់របស់គេបញ្ចូលគ្នាដែរបាទឥឡូវនេះមានតែ2នាទីទេកន្លះនាទីបានកន្លងផុតទៅហើយបាទយោទៅយោមកត្រឹកឆ្វេងរបស់ផលសុភ័ណ្ឌគាត់ឆ្វេងទៅមួយទៀតផ្លូវពីផលសុភ័ណ្ឌផ្ទះក្រោមគាត់ស្ដាំមកជើងកាប់ទៅលើផ្លូវរបស់ពួនលួងមិនតន់តបអីច្រើនណាស់ណាទេពួនលួងចូលគៀកមាត់ស្ដាំម្ដាយផលសុភ័ណ្ឌថយផុតឆ្វេងត្រឹកទៅវិញចូលមកពេញពីផលសុភ័ណ្ឌទៅលើពួនលួងដើមទឹករៀងចំណេញច្រើនតិចគាត់ឆ្វេងចូលកភួនជើងពីផលសុភ័ណ្ឌទៅលើពួនលួងយោទៅដារឆ្វេងចូលមកបានម្ដាយទៀតភឹងពីផលសុភ័ណ្ឌទៀតពួនលួងចូលគៀកតែឆ្វេងទាត់ស្ដាំបិទបារះជាប់ឆ្វេងវត្តទុតក្រោមថែមួយទៀតពួនលួងរោគជាប់នៅកលឹងគ្នាមិនដកថយទៅណាឆ្ងាយពីគ្នាប៉ុន្មានទេនៅកលឹងទល់ខំទល់ដៃទាត់ជើងក្រោមពីផលសុភ័ណ្ឌអ្នកឆ្វេងថែមួយទៀតពួនលួងវាជើងចាញ់យល់គុំទល់ដៃទុតឆ្វេងមកជើងទៀតរបស់ផលសុភ័ណ្ឌអាយ៉ាល្អហើយតើនេះបើនិយាយពីរឿងទឹកមួយនេះផលសុភ័ណ្ឌទើល្អហើយតើឆ្វេងវាយបំបើគុំពុនលោកចូលវាយ2-3ដៃវិញផលសុភ័ណ្ឌក៏វាយកែកាត់ដែរមិនដល់មិនចំដូចគ្នាបាទបិទជាប់ដូចគ្នាតើឆ្វេងទៅរឿយរឿយគឺដៃរបស់ផលសុភ័ណ្ឌអាចញូចមុខពុនលួងបានតើទុតឆ្វេងថែមណេះចំណេញទៀតហើយតម្រៃភ្លុកពីគៀតផលសុភ័ណ្ឌតារាឆ្វេងពុនលួងចេះតែចូលបញ្ចោហើយក៏ចាប់ទឹកមួយបង្គោលក្រហមផលសុភ័ណ្ឌរបស់កម្ពុជាបង្គោលខៀវពុនលួងពេលេបូរីរ៉ាំរបស់ថៃគាត់ឆ្វេងរបស់ផលសុភ័ណ្ឌហើយតារាឆ្វេងបាត់គុំជាប់តារាឆ្វេងឆ្វេងកាប់មកវិញភឹងពីពុនលួងគាត់ក្រោមតារាឆ្វេងតន់ដោទេណាអត់តន់ហ៊ានដោទេបាទមានតារាទៅអូយចូលឆ្វេងមួយភឹងពីពុនលួងបាត់ហើយតែផលសុភ័ណ្ឌនឹងឈរបានបាញ់មិញបាយទឹកខ្ចាយតែម្ដងយោចពីហ៊ុនលួងទុតខ្លីចូលក្រោមក្លៀកតែទើសដៃចាប់កັບជើងក្រោមវិញឆ្វេងមួយកែងកាត់ពីផលសុភ័ណ្ឌតើឆ្វេងបិទគុំជាប់ទុតឆ្វេងប្រះជាប់ចូលពីដៃវិញរបស់ហ៊ុនលួងវាយក្រោមលើហ៊ុនលួងនេះវាយឆ្លាតម្ល៉េះបាទហ៊ុនលួងវាយឆ្លាតវាយឆ្លាតតែមិញធាក់ចាំក៏ចាប់ការពីហ៊ុនលួងក៏បង្ហាញកាយវិការសុំទោសតោះវាយទៀតតោះវាយទៀតបាត់កបាយខាតពេលមកទឹកមាន12នាទីទេ2ដៃទៅពុនលួងថយផុតតរឆ្វេងចូលមកពីផលសុភ័ណ្ឌទៅលើពុនលួងតរឆ្វេងទុតឆ្វេងថែមមួយទៀតប្លោះភ្លឺជាក់ឆ្វេងកាត់មកជើងវិញក្រោមគ្នាផ្លុកមួយម៉ាត់មួយទាត់កាត់កណាលគ្នានៅណាជឺជាងចូលគៀកចូលគៀកស្ទុះចូលទៅផលសុភ័ណ្ឌថយទប់ថយទប់លើកជើងស្រេជាក់ឆ្វេងវាជើងចាញ់តរឆ្វេងម្ដាយទៅវិញពីផលសុភ័ណ្ឌញាក់ចុញញាក់ឡើងទុតក្រោមពីផលសុភ័ណ្ឌពលលួងតាប់ជាក់ផលសុភ័ណ្ឌបត់កែងកាត់ចេះស្នាងពលលួងអោនផុតត្រូវជួយចូលមកបានពេញពីផលសុភ័ណ្ឌបាទវាយដរិចវាយត្រេះយកពុកគឺផលសុភ័ណ្ឌវាយចូលច្រើនតែបើតាមវាយយកក្បាច់មកកម្លាំងបុកមកត្រឹងមកត្រឹងគឺពលលួងបាញ់មិញធ្វើបានល្អដរិចបានមុនពេលពលលួងកាត់ពីរដៃទៅទៀតពលលួងអេនផុតចូលគៀកវាជើងចាច់ចំណាចេញមុនណាចេញមុនយកចុយយកឡើងផលសុភ័ណ្ឌដេញបានមុនបាទពីស្រៀតពុនលួងទប់មួយថយមួយលោតទាត់មកជើងវិញប៉ាងប្រាលោតជាក់មកជើងបុកកែងកាត់មួយទៀតចប់ទឹកទី2 3ហើយដោយគណៈកជនបង្គោលក្រហមគុណខ្មែរគឺផលសុភ័ណ្ឌបង្គោលខៀវគុណថៃគឺពុនលួងពេលេបរិរ័មបាត់ផងវាយផងត្រង់នេះគឺអុកបច្ចកងចាំប្រឡាត់ទៀតហើយបាទពុនលួងចេះតែធ្លោយជើងបាទលើកទឹក2ធ្លោយម្ដងទឹក3ធ្លោយម្ដងបាទតែមិនធ្ងន់ធ្ងរណាស់ណាទេចាប់ដាំដារិចឆ្វេងពីផលសុភ័ណ្ឌពុនលួងចូលចាប់ផលសុភ័ណ្ឌកលាវអាយយក្បត់តែមកតែហឹងតែម្ដងបាទដល់ខ្សែសង្វៀនដល់ខ្សែសង្វៀនបន្តការប្រកួតបាទទើបតែ30វិនាទីទេក្នុងមួយទឹកមានតែ2នាទីទេវគ្គប្រៃប្រាត់នេះដារិចឆ្វេងរបស់ផលសុភ័ណ្ឌចូលគៀកបុកបច្ចកងរបស់ផលសុភ័ណ្ឌពុនលួងនៅរសាក់លំនឹងដែរផលសុភ័ណ្ឌចូលគៀក
ចង់ប្លែកគប់ពីរដៃទៅហ៊ុនលួងដកថយចូលបណ្ដៃទៀតសងមួយជើងមួយរបស់ហ៊ុនលួងបែកទឹកខ្ចាយម្នាក់មួយបាញ់មិញចលោចូលចលោសើចស្ដាំហ៊ុនលួងថយផុតហ៊ុនលួងតាំងគប់ពីរដៃទៀតរបស់ប៉ុលសុផុតចូលវាយវិញចូលគៀកកែងកាត់របស់ប៉ុលសុផុតរុញកកចេញចាប់ជាប់ហ៊ុនលួងក៏យកជើងត្រផងដែរអូយលះណាចាប់ពងាយហ៊ានលេងកែងទេបាទតែចាប់ចាប់ឲ្យល្បួតតែម្ដងដោះចេញមកវិញហើយជាក់ឆ្វេងត្រឆ្វេងរបស់ប៉ុលសុផុតត្រឆ្វេងកែងមួយទៀតរបស់ប៉ុលសុផុតហ៊ុនលួងរួតគប់ដល់ចូលចាក់ជើងត្រប់ទាត់លោកម៉ាក់ស្ដាំវិញពីប៉ុលសុផុតអូល្អហើយបាទបាទបិញច្រាស់ទៅបែបនេះអ្នកស្ដាំទុតទៅវិញពីផលសុផុតទុតជួយកញ្ចក់កសោកស្ដាំទៅស្ដាំវិញដែរទុតកាពេះគូតរបស់ផលសុផុតម្ដងបាទ30វិនាទីចុងក្រោយក្នុងទឹកទី3ធាក់ឆ្វេងខុសតិចចូលវាយពីដៃតែផលសុផុតសវ៉ាចាប់លមួលដួលពីលើនេះហើយលើបបិញភ្លាមភ្លាម20វិនាទីចុងក្រោយក្នុងទឹកទី3ហ៊ុនលួងមិនហ៊ានទៅគៀកទេដរិចឆ្វេងទៅទុតឆ្វេងមកវិញដរិចបានចូលពេញជាងបាញ់មិញទុតឆ្វេងជាប់រះទេគាត់ក្រោមពីផលសុផុតហ៊ុនលួងញូចបន្តិចញូចបន្តិចទៀតផលសុផុតក៏ញូចមកវិញញូចទៅហើយនឹងញូចមកចូលឆ្វេងបណ្ដៃគាត់បច្ច្រាស់គ្នាមួយទៀតចប់ទឹកទី3ទឹកទី4អ្វីអ្វីអាចកើតឡើងមិនថាការសម្លាប់មិនថារបួសអីទោះទេបាទ2ដៃ2ទៀតថែមមួយស្មៀតទៀតទៅលើហ៊ុនលួងរបស់ផលសុផុតបាទ2ដៃបុកប្រកែងសងមួយជើងវិញពីរដៃទៀតរបស់ប៉ុលសុផុតគាត់លោកទៅបណ្ដៃគាត់បកែងទៅវិញទៅដល់ទុតឆ្វេងរបស់ប៉ុលសុផុតឆ្វេងបណ្ដៃបាត់ប្រាជាប់ឆ្វេងស្ដាំកែងបាត់គប់មកទុតឆ្វេងឆ្វេងមួយជើងវិញខាងក្រោមរបស់ប៉ុលសុផុតគាត់កែងរបស់ប៉ុលសុផុតចាក់ជាប់វិញគប់វិញបន្តិចប៉ុលសុផុតលុបទៅគប់គ្រឹបបាទអស់ចំហមបាញ់មិញបន្តការប្រកួតកែងពីរកែងរបស់ប៉ុលសុផុតលីប៉ុលលួងរួចចេញឆ្វេងទៅឆ្វេងទៅវិញទុតមួយជើងខាងរបស់ប៉ុលលួងបោះជើងបន្តិចដើរចូលខាងឆ្វេងហ៊ុនលួងកិច្ចផុតយកទៅវិញតិចយកទៅវិញតិចឆ្វេងវិញរបស់ហ៊ុនលួងប៉ុលសុផុតឡើងជើងព្រោះអូយរើជើងច្រើនដងហើយបាទរើជើងច្រើនដងហើយអាជាស្រ័យផងបាទដោយសារតែអូយមកកែងបុកខំកែងមួយទៀតគល់កកចាក់បាច់ជួងសងរើយយយវាបានរំខានដល់ការប្រកួតរបស់អ្នកទាំងពីរទាត់ទៅទាត់មកដោទីតាំងតែកិនធាក់ឆ្វេងរបស់ហ៊ុនលួងធាក់ឆ្វេងទៅវិញអូចូលមកដៃពេជ្រពីហ៊ុនលួងបោះទៅបោះនៅឈោបាននៅឈោបានថយតិចតិចទុតមួយជើងបាច់ជើងបច្ច្រាស់ទៀតទៀតបោះទៅប៉ុនរួនគប់ដាក់ចូលដាក់ចូលហ៊ុនលួងដកថយតិចទូតជើងមួយមួយទូតជើងមួយមួយធាក់ឆ្វេងពីរជើងទៅពីរដៃវិញរបស់បោះទៅប៉ុនទុតឆ្វេងបិទប្រាសជាប់កែងបោកចោលជិះកកចាក់ចង្គង់វិញបោះទៅប៉ុនដោះខ្លួនថយដោះខ្លួនថយត្រាច់ឆ្វេងពីផលសុផុតមាត់ពីរបីដៃវិញរបស់ហ៊ុនលួងមិនប្រាជាប់ទេឆ្វេងទៅទុតឆ្វេងកាប់មកវិញពីហ៊ុនលួងចលោជើងក្រោមហ៊ុនលួងដល់ថយធាក់មកជើងស្ដាំក្បាលដើមទ្រូងពីហ៊ុនលួងមកកាន់ផលសុផុតដល់ថយទៅខៅឆ្វេងហ៊ុនលួងចាប់បោកភីអូយលេងបាច់សិតតែបាទីស្តាតែម្ដងបាទដល់ទោះមិនជើងទេត្រូវកាយបោះបោះផលសុផុតបាទបើមិនអោនឲ្យខ្លាំងបើតែអោនមកល្មមចូលកាយមកចាប់កាច់ផលសុផុតដួលក្រែងចប់ទឹកទី4មិនទាន់មានណាផ្ដួលហ៊ុនលួងបានទេផាន់ក្រន់ផលសុផុតឃីមឌីម៉ាឡុងតំណាងនៅទេឥឡូវនេះហ៊ុនលួងមកស្រុកម៉ែលើកទី5ទឹកប្រៃក្រត់ទុតឆ្វេងដល់ព្រុសអូយរអល់ច្រើនពេកហើយបាទអើច្រើនពេកហើយដោយសារតែញើសកីឡាករផងហើយវាយ3-4គូកន្លងមកហើយជាងមិនចេះតែគៀតទឹកមកបាទជាងរអល់ច្រើនដងពេលផលសុផុតបាទចំហទាត់ចាប់ជើងបោកភីងអូចាញ់ខ្លាំងណាតែទួលច្រើនយើងយកចាញ់ព្រៀបគេបាទបេះឆ្វេងបុកកែងឆ្វេងបាត់ប្រាស់ជាប់ពីហ៊ុនលួងទួលដៃតិចបុតកែងកាត់គ្នាអូយរហើយមុខគ្នាខ្លួនទាត់ឆ្វេងកាត់បុតពីហ៊ុនលួងផលសុផុតបាញ់ពីដៃទៅទៀតទៅលើហ៊ុនលួងលោកឆ្វេងទៅវិញស្ដាប់មកកែងកាត់វិញពីផលសុផុតអាការៈរអិលជើងចេះតែរំខានការប្រកួតរបស់ផលសុផុតដែរបាទអ្នកឆ្វេងទុតឆ្វេងផ្លប់លោកគ្រូអើយលូសូប្រហែលជា5ដល់10ម៉ែត្របាទលូសូតែផ្លប់មុននេះមានការទាត់គ្នាបាយត្រឡោកមួយហើយបាទខ្ញុំក៏មិនបានតំអែតំអងយូរដែរបន្តការប្រកួតនៅសល់ពេលវេលា40វិនាទីទៀតនៅក្នុងទឹកប្រៃព្រាត់ទុតឆ្វេងរបស់ហ៊ុនលួងទុតស្ដាំរបស់ហ៊ុនលួងក្រោយពេលផលសុផុតសងបានម្ដាយពីដៃដួបាទឆ្វេងស្ដាំទុតឆ្វេងថែម3ស្នៀតរបស់ផលសុផុត
វៃកាត់ទៅកាត់មកអ្នកជួយពីវលួងចូលគៀកចាប់តែម្ដងជ្រែងជើងប្រើជង្គង់ជង្គង់កាច់ទៅវិញទៅមកវលួងបើថានៅឆ្ងាយគាត់នៅឆ្ងាយឲ្យផុតបើថាចូលគៀកគៀកឲ្យគៀកមែនតើបើមិនចឹងគេកែងផលតផាន់បាទចាក់ជួយពីផលតផាន់នេះហើយបាត់កែងជួយបាត់គុំជាប់ម៉ាត់ជួយទៅទាត់ជួយមកហើយក៏ទាត់តិចតិចលោតទាត់មួយទៀតពីវលួងហេវលួងនេះគៀកប្រហែលជាមិនចង្អាមក៏គាត់លោតទាត់ក៏ដែរចាំបាយទឹក5គូនេះបកៀកបកិតគ្នាមែនតែនសូមសម្លេងមួយមកបាទបង្កលគៀវវលួង